بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني ينجد الحديث مويب سيدي نقرن كتاب رياض الصالحين نقرن نقرن باب الأمر بالمحافظة على السنة وآدابها نقنون حديث دي مروي حق سبمبل. عن عابس بن ربيعة قال رأيت عمر بن الخطاب رضي الله عنه يقبر الحجر يعني الأسود ويقول إني أعلم أنك حجر ما تنفع ولا تضر، ولولا أني رأيت رسول الله صلى الله عليه وسلم يقبلك ما قبلتك. رواه البخاري ومسلم. نكنون حديث نيه بان حان أمبي صحابات من يأ دار قوات بركان كشوب نن سنة حربة نبي صلى الله عليه وسلم بطو بي جوات من بان دن بول حي دا نبي ثوى كدوي كوكت سوك جاتا سوك جات ثوى تام نبي داي نن كو عمر رضي الله عنه جن جو مرن فرن حديث نيه أمبي عابس ابن ربيعة قال أمبي عابس بن ربيعة قد باني جيت ها ខ្ញុំបានឃើញអ៊ុមាររ៉ាឌីយ៉ាឡោះអានហូថើបថ្មខ្មៅវាយ៉ាគូលហើយលោកនិយាយថាអញ្ចឹងអ៊ុមារនៅពេលណាដែលគាត់ថើបថ្មខ្មៅគាត់និយាយថាអញ្ចេះអ៊ីននីអាឡាមូអានណកាហាជរម៉ាតានហ្វាអ៊ូឡាតាឌូរពុតណាខ្ញុំដឹងយ៉ាងច្បាស់ថាឯងគឺជាថ្មម្ដុំដែលមិនមានផលប្រយោជន៍ដល់អ្នកដទៃហើយក៏មិនអាចផ្ដល់គ្រោះថ្នាក់ដល់អ្នកដទៃបានដែរនេះអ៊ុមារក៏និយាយនៅពេលណាដែលគាត់ថើបថ្មខ្មៅហ្នឹងវាគ្រាន់តែជាថ្មម្ដុំតែប៉ុណ្្នឹងឯងប៉ុន្តែនប៊ីសុលសាមក៏ថើបណាវ៉ាឡូឡាអានីរ៉ៃទូរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសាឡាមយូកាប៊ីលូកាម៉ាកាប់បាទុកគាត់បន្តនិយាយតទៅទៀតចំពោះថ្មខ្មៅហ្នឹងប្រសិនបើខ្ញុំមិនបានឃើញរ៉ាស៊ូលឡោះថើបឯងទេខ្ញុំនឹងមិនថើបឯងចេះខាតនេះគាត់និយាយយ៉ាងដូចនេះពេលណាថាគាត់ថើបថ្មខ្មៅហ្នឹងអញ្ចឹងមានន័យថាគាត់តាមសុណនាប៊ីគ្រប់បែបយ៉ាងទាំងអស់បើទោះបីជាគាត់មិនបានដឹងពីមូលហេតុឬក៏ពីហិកម៉ាដែលនប៊ីសុលឡោះបានធ្វើនឹងក៏ដោយមិនដឹងពីហេតុផលដែលនប៊ីធ្វើនឹងក៏ដោយក៏គាត់សុខចិត្តតាមសុណះរបស់នប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាឡាមដែរអញ្ចឹងបាននប៊ីសុលឡោះអាឡៃហ៊ីវ៉ាសាប្រាប់យើងឲ្យយើងតាមសុណះរបស់ Khulafa ar-Rashidin មាន Abu Bakr Umar Uthman និង Ali Nabi កថាចេះ عليكم بسنتي وسنة الخلفاء الراشدين المهديين عضوا عليها بالنواجذ وإياكم ومحدثات الأمور فإن كل بدعة ضلالة Nabi កថា عليكم بسنتي ពួកអ្នកត្រូវប្រកាន់ខ្ជាប់នឹងសុណះរបស់ខ្ញុំ وسنة الخلفاء الراشدين المهديين ហើយពួកអ្នកត្រូវប្រកាន់ខ្ជាប់នឹងសុណះ خلفاء الراشدين ទាំង4អ្នកហ្នឹងមាន Abu Bakr Umar Uthman Ali ទាំង4អ្នកហ្នឹង خلفاء الراشدين عضوا عليها بالنواجذ ពួកចូលពួកអ្នកខំឲ្យជាប់នឹងធ្មេញធ្គាមរបស់ពួកអ្នកចុះមកណាបើវាគឺអញ្ចឹងអញ្ចឹងនៅក្នុង Hadith នឹងបង្ហាញថា Nabi sallallahu alaihi wasallamប្រាប់ឲ្យយើងតាមសុណះរបស់លោកហើយនឹងតាមសុណះ Khulafa ar-Rashidin មាន Abu Bakr ហើយនឹង Umar នៅក្នុងកន្លែងនឹងដែរនេះហើយនៅក្នុងកន្លែងផ្សេងទៀត Nabi ក៏ថាចេះ Iqtadu bil ladhayni min ba'di Abi Bakr wa Umar មានន័យថាចូលពួកអ្នកតាមអ្នកទាំងពីរអ្នកនឹងចោះបន្តពីខ្ញុំទទួលមរណភាពទៅនោះគឺ Abu Bakr និង Umarនេះបណ្ដាំរបស់នប៊ីសល្លឡោះអាឡៃសាឡាមតាម Khulafa ar-Rashidin អញ្ចឹងដោយសារអីដោយសារថា Khulafa ar-Rashidin ពួកគាត់ទាំងអស់គ្នានឹងគឺធ្វើតាមសុណះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមធ្វើតាមសុណះនប៊ីទាំងអស់ដូចគ្នាដែរកន្លែងនេះណា Umar radiyallahu anhu គាត់នៅពេលដែលថើបថ្មហ្នឹងគាត់និយាយថាខ្ញុំដឹងថាឯងជាថ្មមួយដែលមិនអាចផ្ដល់ផលប្រយោជន៍ហើយក៏មិនអាចផ្ដល់គ្រោះថ្នាក់ដល់អ្នកដទៃបានដែរប្រសិនបើខ្ញុំមិនបានឃើញរ៉ាស៊ូលឡោះថើបឯងទេខ្ញុំអត់ថើបឯងទេនេះគាត់តាមសុណះរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមថ្មហ្នឹងគឺជាថ្មម្ដុំដែលអល់ឡោះតាអាឡាបញ្ចុះពីក្នុងពីឈុតកាមកនៅក្នុង hadith មួយ Nabi sallallahu alayhi wa sallam បានប្រាប់ Nuzila al-hajru al-aswad min al-jannah wa huwa ashadu bayadan min al-laban fasawadathu khataya bani adam
យ៉ាងចឹងអត្ថន័យរបស់វាមានន័យថាថ្មហ្នឹងគឺជាថ្មម្ដុំដែលអល់ឡោះតាឡាបញ្ចុះពីក្នុងសូរ្យគរមកតាមមឡាយកាជីប្រអ៊ីលនាំមកយ៉ាហើយជាពោះសរទេប៉ុន្តែវាទៅជាខ្មៅដោយសារតែបាបកម្មឬមួយក៏ឌូសើរបស់កូនចៅនប៊ីអាដាមដែលនាំឲ្យវាខ្មៅទៅវិញចឹងនៅក្នុងហាឌីសនេះបង្ហាញអំពីសាហាបាត់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមដែលពួកគាត់ប្រកាន់ខ្ជាប់នឹងសុណាះរបស់នប៊ីបើទោះបីជាពួកគាត់មិនបានដឹងអំពីហេតុផលដែលនប៊ីបានធ្វើក៏ដោយដូចនៅក្នុងកាលនេះជាដើមដែលអ៊ុម៉ររ៉ាឌីយ៉ាឡោះអានហូក៏ធ្វើតាមនប៊ីគ្រប់បែបយ៉ាងទាំងអស់ហាដាវ៉ាសល្លឡោះអាឡានប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាទូ